ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបគ្នានៅវីដេអូថ្មីមេរៀនថ្មីដែលមេរៀនរបស់ខ្ញុំធ្វើនៅថ្ងៃនេះគឺបង្ហាញអំពីទ្វីបហើយនិងមហាសមុទ្របាទអញ្ចឹងបងប្អូនដែលទៅតែថ្មីបាទអត់ទាន់ជួយចុច Subscribe ជួយចុចម្នាក់មួយផងបាទហើយជួយ like និង share វីដេអូឲ្យបានច្រើនបាទតោះឥឡូវយើងនឹងចាប់ផ្ដើមរៀននៃពាក្យនីមួយៗបាទពាក្យដំបូងគឺទ្វីបអាស៊ីបាទអញ្ចឹងភាសាចិនគេអានថាយ៉ាជូទ្វីបអាស៊ីយ៉ាជូទ្វីបអាស៊ីបាទអញ្ចឹងឧទាហរណ៍យើងចង់និយាយថាអាស៊ីខ្ញុំនៅអាស៊ីអញ្ចឹងក៏យើងប្រើពាក្យយ៉ាជូនេះដែរណាអញ្ចឹងយើងនិយាយតែអាស៊ីហ្នឹងគឺសំដៅទៅលើទ្វីបអាស៊ីហ្នឹងហើយណាយើងសំដៅទៅលើទ្វីបអាស៊ីហ្នឹងហើយមិនមែននិយាយតែយ៉ាទៅទេហ្នឹងបកថាអាស៊ីទេណាបាទគឺត្រូវនិយាយឲ្យពេញមកយ៉ាជូទ្វីបអាស៊ីបាទយើងបកថាអាស៊ីទៅទេក៏បានបកថាទ្វីបអាស៊ីក៏បានគឺវាដូចតែគ្នាមែនទេបាទឥឡូវយើងមើលទៅពាក្យបន្ទាប់ទៀតពាក្យនេះគឺទ្វីបអឺរ៉ុបបាទភាសាចិនអូជូទ្វីបអឺរ៉ុបអូជូទ្វីបអឺរ៉ុបឬក៏អឺរ៉ុបបាទអឺរ៉ុបឬក៏ទ្វីបអឺរ៉ុបអូជូបាទឥឡូវយើងទៅមើលទ្វីបមួយទៀតគឺទ្វីបបាទអាហ្វ្រិកបាទកុំច្រឡំអាមេរិកបាទទ្វីបអាហ្វ្រិកហ្វៃជូគឺទ្វីបអាហ្វ្រិកបាទឥឡូវយើងមើលពាក្យទ្វីបបន្តទៀតណានម៉ៃជូទ្វីបអាមេរិកខាងត្បូងណានម៉ៃជូទ្វីបអាមេរិកខាងត្បូងឥឡូវយើងមើលពាក្យទ្វីបអាមេរិកខាងជើងវិញម្ដងប៉ៃម៉ៃជូទ្វីបអាមេរិកខាងជើងប៉ៃម៉ៃជូឥឡូវយើងមើលពាក្យបន្តទៀតបាទពាក្យមហាសមុទ្រវិញថៃភីងយ៉ាងមហាសមុទ្រប៉ាស៊ីហ្វិកថៃភីងយ៉ាងមហាសមុទ្រប៉ាស៊ីហ្វិកហើយពាក្យមហាសមុទ្រអាត្លង់តិកនេះវិញតាស៊ីយ៉ាងមហាសមុទ្រអាត្លង់តិកតាស៊ីយ៉ាងមហាសមុទ្រអាត្លង់តិកឥឡូវយើងមើលពាក្យបន្ទាប់គឺមហាសមុទ្រឥណ្ឌាអ៊ីនតុយ៉ាងមហាសមុទ្រឥណ្ឌាហើយពាក្យបន្ទាប់ទៀតនេះគឺផ្ទាំងទឹកកកបាទពីងឈွမ်ផ្ទាំងទឹកកកបាទពីងឈွမ်ផ្ទាំងទឹកកកបាទវីដេអូរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងបាទបើសិនជាមានចម្ងល់អាចខមមិនសួរពាក្យបន្ថែមទៀតបើសិនជាមានពាក្យដែលស្រដៀងពាក្យដែលពាក់ព័ន្ធជាមួយនឹងមេរៀនរបស់យើងដែលខ្ញុំបង្ហាញឲ្យបានគ្រប់គ្រាន់បាទឥឡូវសូមបញ្ចប់វីដេអូរបស់យើងនៅត្រឹមហ្នឹងចុះបាទចាំជួបគ្នានៅវីដេអូក្រោយៗបន្តទៀតបាទសូមអរគុណសូមជម្រាបលា